ប្រកីតអកេតចមុតងោហចាមបាងឹមចោះពុះកោតបណាលេសតចាប់ក្លែងគាំងក្រែងខ្យាយបកក្លេប្រោតោអ៊ុយវីយោកោញីដេងគាន់តតប្រចមុតងោហចិអខូនបានរីងោជាងកោតបណាលេសលមៃគុំបណានបតហពុះចូតឡាប្រាំងប្រាំងលើបចប់អាគាន់វេក្លងកោតភីលបតបដផែលេចៃគាន់វេក្លងនឹមកោលេកេតែមគេតចាប់កោកាយរេទេសាវណ្ណឡាកោកោណៃកលញ្ញាសមុទ្រញីទេសាវណ្ណឡាកោមតលាសុងតបាឡោសៃណោរ៉ាបានលេសតោចាប់ក្លែងទេសាពុណកោហតបះប្រាយាកថាខុយតោក្លែងផែបលះកាមុនពុយរុំកោសមុតមតលកោថបសុងតបះកោប្លន់ណេអតិយានិយរតតួតតាញីទឹកលែងតាអតិយានិយមតិកោបះអ៊ុទស្សាវិញតែក្លែងផៃរុណៃណោបបានណោដេកវលធងពុកកោតនណណាទឹកលែងផៃបដកងប្លន់តាមុនណៃកោពុកដៃមុនតមោញ៉ាងហេកេប្លាក់តបនៃកលវកនូកអលេសោប៉ណានប៉មេក៏ក្លែងលសហតហើយក៏ពុកដូចមុនតមកតនៃក៏ពុកកឆាក់ថាបះតបប៉មលមៀងតក្លែងតិតមុនលបៃកលេនៃក៏អលេសោប៉ណានប៉មេតនៃក៏នួនណកត្រតពុកស្វះកេថាបះចមុតតអលឹមដៃរុំកលេញីស្ងីក្លេប្រៀងដេងគាន់តខាត់លកាយនៅតណា